សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ។ តម្រុយឆ្នោតយួននៅថ្ងៃនេះ គឺថ្ងៃទី16ខែធ្នូឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី Admin មានលេខ85 42 18 37 CD សម្រាប់លេខ OS Admin មាន2គ្រាប់គឺ OS ខ្ទង់60និង30សម្រាប់3លេខគឺ Admin មាន2គ្រាប់ផងដែរគឺមានលេខ995គុណ206គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានពុកម៉ែបងប្អូនអាចចូលលីងខាងក្រោមដើម្បីមើលលទ្ធផលឆ្នោតក្នុងក្រុម Telegram បានដោយគ្រាន់តែចុចលីងក្រោមជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង Admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។